bắt xôm cổ rốc cho biết số bóng ôn nè sắc xa phía sau lê từ ốc bát ngày nay trong miền vẹn bị xe muối sầm rạp bóng ôn đầy trong che phía sau lê che tiếng ca sờ xé nâng dùng từng dễ bàn chụp bạc lo ở bàn trầm trâu tạm các buôn tạm khát trong miền vẹn muối cứ vẹn đây bên trong non chơi tha vẹn sầm nong phải vô clear sun từ nia bị xe bà dương riêng để dạy pel bay khé đừng ban clear cho ra mình tên bạn tại trong xôm bị chạy tha hay ở quấy ban chiêu vẹn sầm nong phải vô nâng việc sầm khăn đôi dương priệp thiệp đôi dương thua sầm nong thua à kia ấy muối bong ổn dương chăm bách trâu tại miền các buôn miền khát miền rồng võ rồi bỏ vía đầm bay ở kia nâng rừng móm hay trầm trâu tam miền tật thảnอย่างนั้นไม่การเรียนไปซองเล็กก็โดยเฉพาะบาดการโซเซไปโยกหรือก็ตัวโยตัวไหนเย่ไอ้บานตรำเต๋อตามกระบวนตามคณะก็เวียนมีนตุ่มรงมีนสำนักระบบเวียดได้อังเลกเขาท้าEnglish structures แบบสำนักประโยคหนึ่งให้เวียสำคัญไว้คลาบบางผลเวียสำคัญสำหรับการเย่ไอ้บานตรำเต๋อให้การยกตัวโซเซไอ้บานตรำเต๋อตามกระบวนตามคณะระบบเวียโดยเฉพาะให้ชมกับบางเวียในมุ้ยสำหรับบางคนในเชฟซองเล็กคลาอาจจะเรียนบานหายเวียนังบ่าให้เวียสำคัญเวลาอย่างไม่ต่อเลยชมสะไปเรียนจูนบางคนเมื่อต้องออกนี้ตาให้แต่ไว้บานเวียสำคัญบ่าต่ออะไรยังโจมเมื่ออุติฮอเปลี่ยนนี่จะเขาทำ buy somebody something buy ชื่อกริยาศัพท์ให้ SB นั่ง somebody บานในธนนาเหมือนเนี่ยให้ STA นี่คือ somethingบางคนไปที่ได้มันตอนยอดอะไรเด้จัง buy somebody something นี่ยังอาจจะรับติ้งเอาไว้มุ้ยเอาในน้ำมันเนี่ยหรือก็ติ้งเอาในน้ำมันเนี่ยเอาไว้มุ้ยติ้งหรือบอไอ้มุ้ยบางคนบาทยังเมื่ออุติหอ I will buy you a phone อะไรยังเมื่อตำรงบอกว่า buy นี่เดี๋ยวยังบางคนดังให้ประเทศในครั้งนี้ก็ได้ I will ไปตักขยมนั่งให้ตำรงประโยคเนี่ยวิอาจบดแบงต่อตามกาลอนาคตปัจจุบันหรือไตตะวิอาศัยเลือกาลแต่เอาแต่ยังดังอมปีตำรงเราบอกวิยังบดแบงแต่ใส่มันคลาดโคตรบ้างแล้วอันนี้จะ future tense จะกาลอนาคต I will ขยมนั่งปตับหมอโจบายบางคนเหมือนเนี่ย buy SB somebody บ้านในท่าสำดาวเลยมนุษย์จัง you อายุนั่นคือมนุษย์เหมือนเนี่ย buy you ปั๊บSTH something คือระบบไว้มวยเก๋ๆphone เนี่ย something นึงเอาไว้มวยนึงคือสัปดาห์ดอระบบphone แปลว่าโทรศัพท์จังโจตำรงไง buy นามันเนี่ยphone I will buy you a phone เมนแปลว่าขยมหนังติงเนี่ยนะขยมหนังติงเอาเนี่ยในโทรศัพท์มวยยังอาจแปลตามเปลี่ยนนั้น I will buy you a phone ขยมหนังติงโทรศัพท์มวยเอาเนี่ยอันนั้นเป็นยังกัดโยนในโทรศัพท์จังเอาแต่จังเมาโจตำรงมาได้บ้างฝนขยมนั่งติ้งเอาเนี่ยในโทรศัพท์มวย I will buy you a phone I will buy you a car I will buy you whatever นะจังยังโดประเทศไอกับบ้านโดไอโตก็ไอกับบ้านได้เอาแต่ยังจำ structure ตำรงวิ่งแล้วอุตหะมวยติดอันนี้จะไตตะกาลไปข้างเลือจะ future รีแอข้างกล้องจะไตตะกาลแล้วยังเหมือน I bought my mom a phone bought chỉ ở tây ta cá rồi bỏ bài tại này trong trong prep chụp được bằng ôn ta khơi nhẹ bằng ôn bên na để dân đăng tầm rong vía tụ bay về tập future cái đó ở tây ta cái đó có vì nó tam tầm rong đại còn tay về đồ cao tay bẩn nọ ai bought chỉ ở tây ta cá my phone a car khi nhóm bàn tinh nè my mom ao mà đây là bảo khi nhóm nới ở car làn mùi nhớ không làn mùi cường I bought my mom a car ខ្ញុំទិញឡានមួយគ្រឿងឲ្យម្ដាយខ្ញុំឬខ្ញុំទិញឲ្យម្ដាយខ្ញុំនៅឡានមួយគ្រឿងចឹងយើងដាក់តម្រង I បន្ទាប់មកអីគេបងប្អូន buy នេះបងប្អូនចូលហើយ buy តែអតីតកាលរបស់ buy គឺ bought ចូលតម្រង buy បងប្អូនបន្ទាប់ពីអាហ្នឹងមកចូល somebody គឺ my mom ម្ដាយរបស់ខ្ញុំ a car ឡានមួយគ្រឿង I bought my momจังยังเซจังมาอัดคอยหมุนเอาแต่เราตามตุ่มรงบอกวิญญาณแต่ยังจำ structure จังนั่ง buy somebody something buy somebody something เป็นยังไงบาทโอเคแล้วยังโจมเอาเคลียร์มวยเตียดบางผล buy something มาดองมุนมันคือ buy somebody something อันนี้ buy something for somebody อัตในเวียก็โดยเคลียร์แต่ได้คือติ้งเอาไว้มวยเอาในนามันเนี่ยกับปันใต้เวียเข้าตุ่มรงเคลียร์แต่อัตในยังจังเซสไตล์แบบมุนมันกับบ้าน
say style បែបនេះក៏បានមុនដំបូងយើងដាក់មិន I will buy you a phone មែនទេឥឡូវយើងដាក់ something នេះមកខាងមុខវិញពីមុនដំបូងយើងដាក់ buy somebody ហើយ something អត់មាន for ទេតែឥឡូវនេះយើងដូរ style មួយទៀត buy something អ្វីមួយ for somebody ដាក់ somebody នៅខាងចុងវិញហើយមាន for តម្រង់វាអញ្ចឹង I will buy ខ្ញុំនឹងទិញ a phone for you មែនទេ I will buy you a phone ក៏បាន I will buy a phone for you ក៏បាន style ពីរហ្នឹងសរសេរមួយណាក៏បានឃើញទេឥឡូវចូល super យើងនៅ I will ខ្ញុំនឹងមក buy ពឹបតម្រង់វា something មែនទេគឺរបស់អ្វីមួយអញ្ចឹងរបស់អ្វីមួយគេគឺទូរស័ព្ទដៃ I will buy ពឹប something ពឹប for ចូល for ហ្នឹងបងប្អូន for somebody នរណាម្នាក់គឺ you ស្ដាប់ដល់មនុស្សអញ្ចឹងដាក់នរណាម្នាក់ខាងចុងវិញដាក់ for មក I will buy a phone for you ខ្ញុំនឹងទិញទូរស័ព្ទដៃមួយគ្រឿងឲ្យអ្នក for សម្រាប់អ្នកអញ្ចឹងសរសេរបានពីរ style I will buy a phone for you ឬក៏ I will buy you a phone តែមិនបាច់ចំដាក់ for ទេអញ្ចឹងហើយបានវាពិសេសថាឲ្យតែដាក់ត្រូវតម្រងគឺមិនខ្លាចខុសឡើយណាបងប្អូនឥឡូវយើងដាក់អតីតកាលដូចមិញដែរ I bought a car for my mom ឃើញទេបងប្អូនឬក៏ I bought my mom a car អត្ថន័យដូចគ្នាតែតម្រងឲ្យតែយើងសេតាមតម្រងគឺអូខេ I bought a car for my mom ខ្ញុំបានទិញឡានមួយគ្រឿងជូនម្ដាយខ្ញុំដើម្បីម្ដាយខ្ញុំតែយ៉ាងไรយើងប្រែតែជូនទៅតម្រងវាបងប្អូនមែនទេ subject verb buy ទៅជា bought អតីតកាល something គឺ a car ឡានមួយគឺជាវត្ថុបន្ទាប់មក for verb somebody គឺ my mom នរណាម្នាក់សម្រាប់ដល់មនុស្សនេះហើយបានខ្ញុំថាតម្រងហ្នឹងបើ structure ហ្នឹងបើបងប្អូនរៀនគឺនិយាយនឹងសរសេរមិនខ្លាចខុសដោយសារតែយើងចាំតម្រងរបស់វាតាមក្បួនតាមខ្នាតអាហ្នឹងគេថាសំណង់ប្រយោគអញ្ចឹងបងប្អូនបាទឥឡូវខ្ញុំមើលមួយទៀត tell somebody to do something បងប្អូនបាទយើងប្រែថាប្រាប់នរណាម្នាក់ឲ្យចុច to do something នេះអានេះបងប្អូនទៅចាំថាបន្ទាប់ពី to មក verb មកdo something ហ្នឹងន័យថាធ្វើអីមួយណាប្រាប់នរណាម្នាក់ឲ្យធ្វើអ្វីមួយឧទាហរណ៍ My mom always tells me to work hard My mom តែងតែនេះបងប្អូនចូលមកហ៎ My mom នឹងជាប្រធានពពកមក tell ណាបងប្អូន tell ពពនរណាម្នាក់គឺ me ខ្ញុំហ្នឹងហើយ tell me បន្តមកទៀត to ពពបើកបូកក្រិយាសព្ទមក work hard អា verb នេះជាក្រិយាសព្ទចឹង my mom always tells me to work hard ប្រែថាម៉េចម្ដាយខ្ញុំតែងតែ tell me ប្រាប់ខ្ញុំឲ្យ work hard ឲ្យប្រឹងប្រែងឲ្យខំប្រឹងប្រែង my mom always tells me to work hard ម្ដាយខ្ញុំប្រាប់ខ្ញុំឲ្យខំប្រឹងប្រែងធ្វើការឃើញទេបងប្អូនតម្រង់វាអញ្ចឹងបាទឥឡូវយើងមើលអតីតកាលវិញបើសិនយើងចង់ប្រើពាក្យអតីតកាលនេះបច្ចុប្បន្នកាលធម្មតាMy teacher គ្រូរបស់ខ្ញុំចូល tell ហើយអញ្ចឹងអតីតកាលរបស់ tell គឺ told បងប្អូនរៀន grammar មួយខ្ញុំគង់តែដល់ទេកន្លែងហ្នឹងអញ្ចឹង told ពឹបទោះបីវាដូរកិរិយាសព្ទនឹងមិនក៏ដោយក៏នៅតែត្រូវដើរតាមទម្រង់របស់វាបន្ទាប់ពី told នរណាម្នាក់ណាបងប្អូនគឺខ្ញុំនេះបងប្អូនអា somebody នេះខ្ញុំ told me to ពឹប do something បានន័យតែកិរិយាសព្ទគឺ come My teacher told me to come to class early ប្រែថាម៉េចគ្រូរបស់ខ្ញុំប្រាប់ខ្ញុំ to come to class early គ្រូរបស់ខ្ញុំបានប្រាប់ខ្ញុំជាអតីតកាលលោកគ្រូរបស់ខ្ញុំបានប្រាប់ខ្ញុំឲ្យ come to class early ឲ្យមកថ្នាក់ឲ្យបានលឿនណាឲ្យបានមុនគេ to come to early ឬក៏អាចថាឲ្យមកឲ្យបានលឿនជាងធម្មតាអីចឹងទៅ to come to class early មុនម៉ោងកំណត់ចឹងទៅអញ្ចឹងទោះបីជាវាកាលអីក៏ដោយក៏វានៅស្ថិតនៅក្នុងទម្រង់ដូចដើម tell មនុស្សនរណាម្នាក់មក to ក្រិយាសព្ទមកណាបងប្អូនទោះបីជាដូរកាលអីក៏ដោយក៏នៅតែទម្រង់ដដែលអញ្ចឹងបងប្អូនវាជំនួយច្រើនឥឡូវយើងមើលមួយទៀត tell somebody not to do something ប្រែថាម៉េចប្រាប់នរណាម្នាក់ not to do something គឺប្រែថាប្រាប់នរណាម្នាក់មិនឲ្យធ្វើអ្វីមួយអាមិញប្រាប់នរណាម្នាក់ឲ្យធ្វើអ្វីមួយរីឯអានេះប្រាប់នរណាម្នាក់មិនឲ្យធ្វើអ្វីមួយវាខុសគ្នាតែបន្តិចទេ tell somebody មុនដំបូង to do something មែនទេតែអាកន្លែងនេះបើយើងចង់ប្រាប់ថា
ប្រាប់នរណាម្នាក់មិនឲ្យធ្វើអីមួយយើងគ្រាន់តែ time not មករួចជាការស្រេចមិនមែន tell somebody do not អីទេទម្រង់វាអញ្ចឹងឧទាហរណ៍ប្រយោគដដែលទេ My mom always tells me not to be lazy ណា My mom always tells me ហើយយើងដាក់ not មកប្រាប់មិនឲ្យធ្វើអីមួយថែមតាម not រួចជាការស្រេចតាមទម្រង់វា tell somebody not to do something មិនឲ្យធ្វើអីមួយ My mom always tells me not to be lazy ម្ដាយខ្ញុំតែងតែប្រាប់ខ្ញុំមិនឲ្យខ្ជិលណាបង to be lazy ខ្ជិល My mom always tells me not to be lazy ម្ដាយខ្ញុំតែងតែប្រាប់ខ្ញុំមិនឲ្យខ្ជិលឧទាហរណ៍មួយទៀត My teacher told me not to skip class again My teacher told me បានប្រាប់ខ្ញុំប្រាប់ថាម៉េចប្រាប់មិនឲ្យគឺ not ណា My teacher told me not to skip class again លោកគ្រូរបស់ខ្ញុំបានប្រាប់ខ្ញុំមិនឲ្យ skip class again កិច្ចសាលាម្ដងទៀតណាកុំកិច្ចសាលាច្រើនពេកវាអញ្ចឹងទៅធ្លាក់អញ្ចឹងហ៎ So my teacher told me not to skip class អញ្ចឹងប្រាប់ណាម្នាក់មិនឲ្យធ្វើអីមួយយើងថែមតំណត់រួចជាការស្រេចអញ្ចឹងបងប្អូនបាទអីទៀតto sadden somebody បងប្អូន to sadden somebody ពាក្យថា sadden ប្រែថាធ្វើឲ្យនរណាម្នាក់ខូចចិត្តណា to sadden somebody sadden នេះវាជាគ្រាសព្ទណាបងប្អូន I am sad I am sorry ខ្ញុំសុំទោសណា I didn't mean to គឺជា phrase ផ្សេងទេខ្ញុំគ្មានចេតនា to អ្វីដែលខ្ញុំចង់ឲ្យបងប្អូនផ្ដោតសំខាន់គឺ sadden នរណាម្នាក់ somebody ណានេះ sadden you I am sorry I didn't mean to sadden you ប្រែថាខ្ញុំសុំទោស I didn't mean to ដែលខ្ញុំគ្មានចេតនា to អីគេ sadden you ធ្វើឲ្យអ្នកខូចចិត្តទេ to sadden you to make you sad ណាបងប្អូនវាស្មើអញ្ចឹង I'm sorry I didn't mean to sadden you សុំទោសខ្ញុំគ្មានចេតនាធ្វើឲ្យអ្នកខូចចិត្តទេអញ្ចឹង sadden នរណាម្នាក់យើង sadden ម្ដាយយើង sadden my mom sadden អីចឹងមកតាមហ្នឹងណាបងប្អូនបាទមកមួយទៀតlet put somebody down let នរណាម្នាក់ down ឃ្លាហ្នឹងមែនមិនធ្វើឲ្យនរណាម្នាក់អស់សង្ឃឹមណា let put somebody មួយ down មកឧទាហរណ៍ I swear I won't ស្មើពាក្យ I will not I swear I won't let my mom down again ឥឡូវយើងមើលទម្រង់ទោះបីជាវាសរសេរវែងយ៉ាងណាក៏ដោយតែក៏ស្ថិតនៅក្នុង structure សំណង់ប្រយោគរបស់យើងដដែលឧទាហរណ៍ I swear I won't ខ្ញុំសូមស្បត់ថាខ្ញុំនឹងមិនតបមកចូលទម្រង់យើង let somebody នរណាម្នាក់គឺ my mom ម្ដាយរបស់ខ្ញុំម្ដាយរបស់ខ្ញុំគឺជាមនុស្សឃើញទេនរណាម្នាក់ let my mom down ចូល down នេះបងប្អូនហើយ again នេះគឺជា phrase បន្ថែមទេអញ្ចឹង I swear I won't let my mom down again បែរតែម៉េចខ្ញុំសូមស្បត់ថាខ្ញុំនឹងមិន let my mom down again ធ្វើឲ្យម្ដាយខ្ញុំអស់សង្ឃឹមម្ដងទៀតឡើយ again ហ្នឹងអញ្ចឹងយើងអាចដូរ again ទៅជា forever បែរតែជារៀងរហូតទៅ I swear I won't let my mom down forever ណាខ្ញុំនឹងមិនធ្វើឲ្យម្ដាយខ្ញុំអស់សង្ឃឹមជារៀងរហូតខ្ញុំនឹងមិនធ្វើឲ្យសង្សារខ្ញុំប្តីប្រពន្ធខ្ញុំក៏ដូរតែ my mom ទៅជា my wife my husband my boyfriend អីទៅតាមហ្នឹងទៅបងប្អូនវាដូរបានឲ្យតែយើងដឹងទម្រង់របស់វាបាទ don't let me down ឃើញទេបងប្អូន don't មក let me down me គឺនរណាម្នាក់ down don't let me down កុំធ្វើខ្ញុំអស់សង្ឃឹម don't let me down អូខេបាទវាទម្រង់ហ្នឹងឲ្យតែចឹងមក let ពពនរណាម្នាក់ down អញ្ចឹងបងប្អូនបាទឥឡូវខ្ញុំសូមតែងប្រយោគយកអាប្រយោគដែលយើងរៀនហើយហ្នឹងសាកដាក់ជា paragraph មើលស្ដាប់បានទេ My mom is my best trainer My mom is my best trainer ប្រែថាម្ដាយរបស់ខ្ញុំគឺជា my best trainer គឺជាគ្រូបង្វឹកដ៏ពិសេសរបស់ខ្ញុំណា She always tells me to be a good citizen នាងតែងតែមិននាងគាត់ sorry she កន្លែងឯងប្រែថាគាត់ She always tells me to be a good citizen គាត់តែងតែប្រាប់ខ្ញុំ to be a good citizen ឲ្យធ្វើជា good citizen ជាប្រជាពលរដ្ឋល្អឃើញទេ tell somebody to do something to be ហូចចាក់នេះមិនចាក់ be បានន័យថានិយាយ
verb to be បងប្អូនរៀនជាមួយខ្ញុំរួចហើយនិយាយអំពីមនុស្សណាយ៉ាងម៉េចមនុស្សល្អមនុស្សអាក្រក់គេដាក់ be a good citizen ណាម្នាក់អញ្ចឹងមកអូខេបាទមួយទៀត she tells me not to be lazy ប្រែថាម៉េចគាត់ tells me not to be lazy អានេះទម្រង់យើងរៀនថាប្រាប់ណាម្នាក់មិនឲ្យធ្វើអីមួយមែនទេបងប្អូន she tells me not to be lazy គាត់ទូលមានប្រាប់ខ្ញុំ not to be lazy កុំឲ្យខ្ជិលណាបាទ I used to sadden her I used to do something ប្រែធ្លាប់ធ្វើអីមួយអាហ្នឹងនៅក្នុងមេរៀនយើងមានហើយចាំខ្ញុំបន្ថែមទៀតតែបងប្អូនផ្ដោតលើអានេះ I used to ខ្ញុំធ្លាប់ sadden her ខ្ញុំធ្លាប់ sadden her ធ្លាប់ធ្វើឲ្យគាត់ពិបាកចិត្តណា I used to sadden her before កាលពីមុនខ្ញុំធ្លាប់ sadden her before ខ្ញុំធ្លាប់ធ្វើឲ្យគាត់ពិបាកចិត្តកាលពីមុនមកណា to sadden somebody យើងរៀនឲ្យមិញហ្នឹងបន្ទាប់មក clear ចុងក្រោយ I swear I won't let her down again ខ្ញុំសូមស្បត់ថាខ្ញុំនឹងមិន let her down again ធ្វើឲ្យគាត់ខូចចិត្តម្ដងទៀតទេអញ្ចឹងបងប្អូនបាទដូច្នេះខ្ញុំមានតែប៉ុណ្ណឹងថ្ងៃនេះហើយបងប្អូនដែលចាប់អារម្មណ៍គឺចង់សរសេរប្រយោគឲ្យបានត្រឹមត្រូវតាមទម្រង់របស់វាចង់និយាយដោយមានទំនុកចិត្តជាងនឹងបន្តិចបងប្អូនអាចចូលរៀនវគ្គនេះបានវគ្គសំណង់ប្រយោគគឺជាវគ្គដ៏សំខាន់បំផុតសម្រាប់អ្នកចង់ចេះនិយាយឲ្យបានត្រឹមត្រូវហើយនឹងសរសេរឲ្យបានត្រឹមត្រូវតាមក្បួនតាមຂະຫນាតបាទដូច្នេះខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណច្រើនបាទសូមអរគុណសូមជម្រាបលាបាយបាយ